អនចត្រាជំរាបសួរលោកគ្រូពីខេត្តកំពង់ឆ្នាំងខ្ញុំបានស្ដាប់លោកគ្រូប្រមាណជាង3ឆ្នាំហើយតែខ្ញុំមិនអាចលះគ្រឿងសង្វឹងបានសោះលោកគ្រូសូមទោសផងលោកគ្រូតែខ្ញុំមិនបន្ទោសទៅលើសង្គមទេប៉ុន្តែខ្ញុំបានយល់ច្រើនរឿងជំនឿផ្ដេសផ្ដាសសូមអរគុណបាទមែនទែនទៅប៉ុណ្ណឹងក៏ល្អដែរធัวនឹងខ្ញុំចង់ឲ្យអ្នកផឹកទាំងអស់ស្ដាប់ដែរនោះបើលុះលះស្រវឹងនឹងមិនបានក៏លះរឿងផ្សេងបានដែរបើលះរឿងស្អីមិនបានក៏វាអាចរៀងស្លូតបន្តិចដែរតែដូចជាលោកប្អូនម្នាក់គាត់មានងារធំដែរនៅខាងបាវត្តគាត់ប្រាប់ខ្ញុំត្រង់កាលមុនស្ដាប់ព្រះអង្គសាមសុជានោះគាត់កាចហើយគាត់ថាបើសិនជាខ្ញុំដឹងពីសង្គមនឹងច្រើនពីមុនដឹងហើយគាត់មិនត្រឹមតែមានទ្រព្យទេគាត់ឆេវឆាវទៀតគាត់ប្រាប់ខ្លួនគាត់ទេណាហ្នឹងធ្លាប់កុំនិយាយរៀបរាប់អីគាត់ថាពីមុនវាឆេវឆាវតែប៉ុណ្្នឹងបានណាប៉ុន្តែរស់តែភាពឆេវឆាវរបស់គាត់ហ្នឹងធ្វើឲ្យប្តីប្រពន្ធគាត់ហ្នឹងបែកគ្នាម្ដងហើយប៉ុន្តែក្រោយមកគាត់ព្យាយាមស្ដាប់ព្រះអង្គសាមសុជានោះធ្វើឲ្យគាត់ស្លូតជាងមុនច្រើនហើយព្រោះតែគាត់ស្លូតឈប់ឆេវឆាវឈប់លោឡាឈប់ប្រើអំពើហិង្សាហ្នឹងបានគាត់ត្រូវគ្នាប្តីប្រពន្ធវិញហ្នឹងគាត់ក៏សុំទោសដែរគាត់ថាស្រាហ្នឹងលេះអត់តាន់បានទេប៉ុន្តែគាត់ឃើញប្រយោជន៍ច្រើនព្រោះគាត់បានស្លូតគាត់បានកាត់បន្ថយនៅភាពឆេវឆាវមិនសាហាវដូចមុនទៀតណាប៉ុណ្ណឹងក៏ល្អដែរវាជាដំណើរបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងឃើញទេហើយបើយើងយល់ថាខ្ញុំនៅផឹកស្រាអញ្ចឹងអត់តន់ស្ដាប់ធម៌អាហ្នឹងមិនដឹងថ្ងៃណាបានយើងយល់ត្រូវមិនដឹងថ្ងៃណាបានយើងបានមេគាពធជ្រាបចូលទៅក្នុងចិត្តរបស់យើងឃើញទេខ្វះអីអ្នកសម័យពុទ្ធកាលហ្នឹងអ្នកប្រវឹងស្រាឲ្យបានសម្រេចធម៌សំខាន់យើងបើកតិចស្ដាប់ហើយច្រើនណាស់អ្នកដែលផឹកឲ្យស្ដាប់យូរវាលះបានម្ដងតិចដាច់ផឹងមកដល់ពេលដាច់ដោយស្រួលទៀតដាច់ដោយមិនពិបាកទៀតតែបើលះមិនតាន់បានក៏តាមតំណើអញ្ចឹងទៅក៏ប៉ុន្តែធัวហ្នឹងវាមិនមែនណែនាំឲ្យតែលះស្រាមួយទេណែនាំឲ្យគិតពិចារណារឿងច្រើនទៀតមិនមែនតែរឿងស្រាហ្នឹងមួយណាអញ្ចឹងបានថាធัวសម្រាប់ប្រតិបត្តិក្នុងជីវិតហ្នឹងវាគួរតែបានជ្រាបចូលគ្រប់សតពវណ្ណៈគ្រប់អង្គភាពគ្រប់ភ្នាក់ងារគ្រប់ក្រុមដល់ហើយទៅថាសំបីតែអ្នករស់ស៊ីផ្លូវភេទក៏គួរតែស្ដាប់ដែរធនហ្នឹងមិនចាំបាច់ថាឈប់រស់ស៊ីផ្លូវភេទសិនចាំស្ដាប់មិនមែនទេវាមិនមែនដោះស្រាយតែរឿងសិក្ខាបទ1 2អីវាដោះស្រាយរឿងជីវិតទៀតធនហ្នឹងធ្វើឲ្យជីវិតយើងប្រសើរឡើងធ្វើឲ្យគំនិតយើងប្រសើរឡើងហ្នឹងហើយដូចជាសំបីតែសិល្បៈក៏ដោយចុះបើបានស្ដាប់ធននឹងយល់កាន់តែច្រើនទៀតសិល្បៈគឺជាប្រភពផ្ដល់ចំណេះដឹងមួយដែរវាជា entertain វាជាកន្លែងកម្សាន្តកន្លែងស្អីក៏ពិតមែនប៉ុន្តែបើសិនជាគាត់ចេះមេគាពធខ្លះចេះហេតុផលចេះកម្មផលឲ្យបានច្រើនបន្តិចក្នុងការផលិត movie របស់គាត់ក្នុងការផលិតសំបីតាក៏ផ្លែងលេងសើចហ្នឹងក៏ដោយក៏យកអាភាពគិតវិចារណារឿងហេតុផលហ្នឹងយកទៅដាក់ក្នុងសង្គមបានដែរឃើញទេឲ្យតែគាត់បានយល់មិនបាច់ចាំដល់គាត់ឈប់លេងក៏ផ្លែងហ្នឹងចាំស្ដាប់ទេអាចជាឱកាសល្អផងបើសិនជាគាត់អាចយល់ធัวមែនទេណាមិនមែនធัวផ្លំមិនមែនធัวស្ដាប់មិនយល់ទេជាឱកាសល្អផងពីព្រោះគេចូលចិត្តមើលតែអញ្ចឹងឧទាហរណ៍ថាឥឡូវលើកជាឧទាហរណ៍ពីរឿងជំនឿផ្ដេសផ្ដាស់មួយទៅហើយអ្នកក៏ផ្លែងមានដងមកកន្លែងអញ្ចឹងប៉ុន្តែឲ្យគាត់យល់ឲ្យវាច្បាស់ហើយចុងក្រោយធ្វើអាសេចក្តីសរុបសន្និដ្ឋានហ្នឹងគឺផ្ដល់ចំណេះអីមួយដល់មនុស្សគឺល្អមក